ដំណឹងពីសមាភូមិត្រតិចុចែកកងសោលក្រែមផ្កាពីកាវីប្រាតឬកងត្រុសត្រុសរបស់កៅតូរស៊ីនៅក្នុងខេត្តលូកានភិកខកើតនៃប្រតិចុចក្រែមយោងតាមការចុះផ្សាយរសារព័ត៌មានទីទួលស្នាប្រៃញូស្វីតមានមូលដ្ឋាននៅសហរដ្ឋអាមេរិកចុះផ្សាយកាលពីថ្ងៃទី9សីហាបានថាកងកម្លាំងនៃកងទ័ពអ៊ុយក្រែនបានបំផ្លាញរថក្រោះធុនធុនរបស់រុស្ស៊ីយ៉ាងតិច4គ្រឿងថែមទៀតគឺរថក្រោះធុនតេ80បានបើកការវាយប្រហារចំគោលដៅជាច្រើនខាងក្នុងនៃទឹកដីរបស់រុស្ស៊ីគឺវាយប្រហារចំទីតាំងចូលជឿរបស់កងទ័ពរុស្ស៊ីដែលយោងតាមការចុះផ្សាយរបស់បណ្ដាញសង្គមដែលត្រូវបានគេចែកផ្សាយវីដេអូនោះហើយបញ្ជាក់ថាទីតាំងដែលត្រូវកងទ័ពអ៊ុយក្រែនរៀបបំបែកខ្សែការពារកងទ័ពរបស់រុស្ស៊ីគឺកងទ័ពក្រោះនៃសមរភូមិក្នុងខេត្តលូកានលោកដៃពូគីមកប្រដំរកាវិញកំពិតនឹងសហការរួមគ្នាជាមួយនឹងកងទ័ពផ្សេងៗគ្នាគឺយ៉ាងហោចណាស់ពីវិរៈសណាតូនហើយទីបំផុតបានពលប្រទេសជាមួយនឹងកងក្រោះរបស់រុស្ស៊ីនៅក្នុងខេត្តលូកានក្នុងតំបន់ដុនបាសនេះវីដេអូបង្ហោះបានបង្ហាញពីភាពប្រាប្រែគ្នានេះនៃការដែលគេមើលឃើញកងទ័ពរបស់រុស្ស៊ីរត់ប្រសេះប្រសាទហើយពួកគេរត់ចូលព្រៃជាមួយនឹងការដែលវាប្រហារចំទៅលើកងរថក្រោះរបស់ពួកគេហើយវាកំទេចកងរថក្រោះនោះបានដល់ទៅ4គ្រឿងទៀតផងវីដេអូឃើញក៏បានបង្ហាញពីកំទេចកំទីនិងរថយន្តឆែកសិទ្ធិសន្តិសុខខ្មែររថក្រោះនោះនៅពេលនេះទាហានម្នាក់បានឡើងទៅជិះរថយន្តរបស់ខ្លួនដែលមើលទៅយុទ្ធជនមួយនោះទំនងឆែកដោយអណ្ដាតភ្លើងក្រុមអ្នកបច្ចេកទេសអ្នកវិភាគអូស៊ីនបានធ្វើការចែកចាយវីដេអូឃ្លីបនេះដែលបញ្ជាក់ពីដំណឹងលានៅពេលនេះកងទ័ពអ៊ុយក្រែនចាប់ដើមវាយបកមិនហើយហើយបានវាយចំទៅលើទីតាំងរសនាតូនរបស់កងទ័ពរុស្ស៊ីទៀតផងហើយបំផ្លាញយ៉ាងហោចណាស់រថក្រោះតេ84គ្រឿងប្រភេទ BMW BMBT និងរថក្រោះមួយគ្រឿងទៀតគឺ MA53 1605ស្រុកលូកានក្នុងតំបន់ដុតបាសវាស្ថិតនៅភាគខាងកើតប្រទេសគឺក្បែរនឹងព្រំដែននៃប្រទេសរុស្ស៊ីកាលពីខែកញ្ញាឆ្នាំ2022រុស្ស៊ីបានប្រកាសយកស្រុកនេះធ្វើជាឧបសម្ព័ន្ធរបស់ខ្លួនដែលទស្សនៈខុសច្បាប់នេះមិនទទួលស្គាល់ដោយអង្គការសហប្រជាជាតិនោះទេក្រែមរាវីនេះត្រូវបានរាជកម្មថាបានគ្រប់គ្រងពង្រីកទីតាំងឈើជើងរបស់ខ្លួនបានវិញពីដៃរបស់កងទ័ពរុស្ស៊ីគឺបាន 5% បើនិយាយពីក្នុងខេត្តលូកានគឺអ៊ុយក្រែនវាយកបានតំបន់ក្រីនគីកាតំបន់ណាយាតំបន់ស្តេនម៉ាកយូកាដែលតំបន់នេះគឺជាការធ្វើជឿនៃអង្គរបស់កងទ័ពរុស្ស៊ីដែលរត់ក្រោះដែលត្រូវបានបញ្ឆេះជាប្រភេទរត់ក្រោះតេ83គ្រឿងក្នុងកណ្ដាលក្នុងខេត្តលូកានផងដែរសិនក្រៀមមកដល់ពេលនេះគឺវាចូលដល់ដំណាក់កាលកាត់ដៃផុយស្រួយលំបាកខ្លាំងបំផុតប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីវីស្លេស្គីបានចាប់ផ្ដើមរុះរើសមាជិកគណៈរដ្ឋមន្ត្រីរបស់លោកលក្ខណៈត្រុងត្រីធំបន្ទាប់ពីដែលសមាជិកមួយចំនួនជារដ្ឋមន្ត្រីយ៉ាងហោចណាស់6រូបបានលាលែងពីដំណាក់ឯកណៈរដ្ឋមន្ត្រីការបរទេសជាតិប្រមុខការទូតកម្ពុជាផតរបស់អ៊ុយក្រែនក៏លាលែងពីតំណែងផងដែរលោកឌីមីត្រីកលំបឺដែលប្រហែលធ្លាប់ជាអ្នកចំផ្ដើមការទូតយ៉ាងមានប្រសិទ្ធភាពជាមួយនឹងពួកប្រចាំប្រទេសហើយក៏ទៅតែត្រឡប់ពីប្រតិជនថ្មីថ្មីនេះទៀតផងក្នុងគោលដៅដែលត្រូវស្វែងរកអន្តរាគមន៍ពីប្រតិជនដើម្បីគៀបសង្គ្រាមរុស្ស៊ីឲ្យធ្វើដំណើរទៅរកការបិទបញ្ចប់សង្គ្រាមទាំងខេត្តលូកាននិងដូនេស្កស្ថិតនៅក្នុងរមណីយដ្ឋានបាសតេប
ូលតំបន់បាននេះធ្លាក់ក្នុងសមរភូមិវាមិនត្រឹមតែនៅខែកុម្ភៈឆ្នាំ2022ឬទីវាធ្លាក់ក្នុងសមរភូមិតាំងពីឆ្នាំ2014ជាមួយនឹងរុស្ស៊ីអូកសបយកបានជ្រួលអបតិគិរិកមីហើយពេលរុស្ស៊ីបានដេវចាំឲ្យមានកំណាន់បំបែករដ្ឋចេញទីអ៊ុយក្រែនជាគោដៅមួយដែលលោកពូទីនចង់គរិចទឹកដីដូចសម័យសហភាពសូវៀតតែនៅពេលនេះគេថាសង្គ្រាមរបស់លោកពូទីននៅលើទឹកដីនៃប្រទេសអ៊ុយក្រែនគឺទីក្រុងមូស្គូដូចជាផងខ្លួនជ្រៅណាស់ទៅហើយដុតបាទទាំងមូលមានផ្ទៃដីប្រមាណជា 53,000 គីឡូម៉ែត្រការ៉ាវាមានខេត្តពីរនេះគឺខេត្តលូកាននិងខេត្តដូចយ៉ៃតំបន់នេះជាតំបន់រែកឈូងថ្មដ៏សម្បូរបំផុតនៅតំបន់អឺរ៉ុបនេះហើយជាមួយគ្នានេះគេថាដុតបាទនៅភាគខាងកើតផ្ទាល់នៃប្រទេសរុស្ស៊ីដុតបាទជាតំបន់ឧស្សាហកម្មធំបំផុតរបស់អ៊ុយក្រែនដែលរុស្ស៊ីចាំបានដូចនឹងជ្រុញអបតិគីមីផងដែរតែរុស្ស៊ីនៅពេលនេះកំពុងតែដាក់ផែនការដើម្បីវាយកតំបន់ទាំងពីរខេត្តនេះឲ្យបានពីដៃរបស់អ៊ុយក្រែនតែជាមួយគ្នានេះគេថាសភារុស្ស៊ីសភាដូម៉ាបានអនុម័តទទួលយកថាខេត្តដុតបាទលូកានសពូរីស៊ីយ៉ាកឺសិនស្ថិតតែនៅក្នុងទឹកដីរបស់រុស្ស៊ីគេថាសង្គ្រាមដែលប្រែប្រួលខ្លាំងនេះគឺរុស្ស៊ីកំពុងតែវាយសម្រុបដើម្បីពង្រីកយកគោលដៅនៅក្នុងតំបន់ដុតបាទនេះពីដៃរបស់កងទ័ពអ៊ុយក្រែនដែលគេថារុស្ស៊ីដូចជាទុកឲ្យអ៊ុយក្រែនកំពុងតែពង្រីកទីតាំងចូលជើងរបស់ខ្លួននៅក្នុងដែនដីរបស់រុស្ស៊ីហើយចាំមិនចាំនៅពេលនេះគឺកងទ័ពអ៊ុយក្រែនវាយពង្រីកទីតាំងចូលជើងនៅខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគូកនោះគឺលិសិនតឹងប្រមាណជា1300គីឡូម៉ែត្រការ៉ាចាប់តាំងពីអ៊ុយក្រែនមានចូលទឹកដីរបស់មហាអំណាចនេះនៅខែទី6សីហាកន្លងមកនេះប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីស្រេតស្គីបានសេចក្តីថានឹងបន្តទ័ពរបស់ខ្លួនចាក់ចែងពីក្នុងទឹកដីរបស់រុស្ស៊ីដែលខាតលើកលែងតែរុស្ស៊ីយល់ព្រមបើកការចរចាជួយពលុតព្រុកព្រឹសក្រៀមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនលោកស្រេតស្គីបានបញ្ជាក់ថាការពិតអ៊ុយក្រែនមិនទូជាវាកាន់កាប់ចូលក្នុងទឹកដីរបស់រុស្ស៊ីនៅខេត្តគូកណាយគូអ៊ុយក្រែនមិនយកប្រទេសគេជាតំបន់របស់ខ្លួនដាច់ខាតលោកវ៉ូឡូឌីមីស្រេតស្គីបានទទូចថាអាវុធយុទ្ធភណ្ឌទាំងឡាយដែលពួកប្រជាប្រទេសកំពុងប្រើឡាយអ៊ុយក្រែននេះគឺអាវុធធុនធ្ងន់និងប្រព័ន្ធមីស៊ីលរយៈចម្ងាយឆ្ងាយគួរតែលើកលែងសម្រាប់អ៊ុយក្រែនបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីប្រយោជន៍ដើម្បីទប់ស្កាត់តម្រូវចលនារបស់មហាអំណាចនេះរត់ខ្លាំងចូលខាងក្នុងទឹកដីរបស់អ៊ុយក្រែនអ៊ុយក្រែនបានបញ្ជាក់ថាពិភពលោកបានដឹងហើយថាលោកពូទីនរបបសង្គ្រាមបំផ្លាញមានមាយាទាមិនចេះឆ្អែតនោះទេដែលគេដឹងថាជ្រួយអបតិគិរិមីដែលប្រធានាធិបតីរុស្ស៊ីម្នាក់យល់ព្រមកាត់ឲ្យរុស្ស៊ីនោះគឺតំបន់នេះជាតំបន់ឧស្សាហកម្មសម្បត្តិខ្មៅភពបំផ្លាញរុស្ស៊ីបានជ្រួយអបតិគិរិមីមិនចាំបាច់បង្កើតលិលឋានប្រយុទ្ធគ្នាដោយបច្ចុប្បន្ននេះទេគឺពេលនោះប្រធានាធិបតីអ៊ុយក្រែនលោកវីទ័រយ៉ាណាកូវីជាអ្នកនយោបាយតែមួយគត់នៃប្រទេសអ៊ុយក្រែនដែលជ្រៀតទឹកដីដើម្បីជិះក្នុងនិងសន្តិភាពរបស់លោកពូទីនមកដល់ពេលនេះលោកពូទីននៅតែប្រាប់ប្រជាជនរបស់ខ្លួនថាការវាយលុករបស់កងទ័ពទាំងសងខាងពិតជាមានសន្ទុះដូចគ្នាគឺថារុស្ស៊ីបង្រឹងបានខ្លាំងមែនទែននៅតំបន់ដុតបាសនេះគឺចាំយកឱ្យបាននៅដំណាច់ឆ្នាំ2024នេះក្រុមប្រទេសលោកខាងលិចនៅពេលនេះនៅតែបន្តបន្ថែមជំនួយយ៉ាងសម្បើមទៅឱ្យអ៊ុយក្រែនដែលពួកគេចាំឃើញអ៊ុយក្រែនកាន់តែមានសមត្ថភាពក្នុងការការពារជាតិរបស់ខ្លួនគឺចាំឃើញអ៊ុយក្រែនមានសមត្ថភាពខ្លាំងវារុលចូលទឹកដីរបស់រុស្ស៊ីដោយការវិខ័យទី6សីហាលោកគឺកាន់តែឈរជើងរងមតិទីប្រទេសជាច្រើនថាកងទ័ពអ៊ុយក្រែនវាចូលទឹកដីរបស់រុស្ស៊ីបានវាជាដំណាក់កាលថ្មីបំផុតចាប់តាំងពីសង្គ្រាមលោកលើ
ើកទី2ដែលកងទ័ពរុស្ស៊ីបួយចូលលុកលុយមហាអំណាចបុយនេះ